លោកថាឡុងចន្ទថាហ្នឹងគេស្ដាប់ច្រើនគេស្ដាប់ច្រើនហើយគេខឹងក៏ច្រើនដែរហ្នឹងហើយឥឡូវនេះបានជើញមកដល់វត្តសំរោងពលីហើយញោមណាអ្នកផ្ដើមមកខលមកអាត្មាសុំមើលពុកបន្តិចមើលហើយញោមនេះហ្នឹងហើយមានដីមានពួនអីទេចង់ស្គាល់វត្តនិគុណឡុងចន្ទថាតាមពិតត្រូវមកពីម្សិលមិញអញ្ចឹងណាញោមណាពីម្សិលមិញហ្នឹងដោយអាត្មារវល់ក៏មិនបានឲ្យគាត់មកហើយគាត់ថាចាំមើលថ្ងៃណាទំនេរអញ្ចឹងដល់រួចហើយគាត់ទេថាមកថ្ងៃច័ន្ទហើយមកថ្ងៃច័ន្ទឥឡូវមកហើយបានប្រហែល10នាក់ហ្នឹងហើយប៉ុន្តែមកច្រើនដោយសារតែថ្ងៃនេះមកជុំគ្នាប៉ះជាមួយនឹងញាតិញោមជើងវត្តសំរោងពលីគឺញាតិញោមនៅភូមិអំពិលញាតិញោមភូមិអំពិលបែបខែនេះតន់ស្រូវថ្មីស្រួលតន់ស្រូវថ្មីធ្វើបុកមានទឹកដូងមានកាដូងអាត្មាស្អប់បុកនោះថាស្អប់អើយស្អប់អត់មានជុលអីមួយម៉ាត់ទេញោមនិយាយត្រង់មកប៉ុន្តែអាត្មាមិនចូលចិត្តតែនិគុណគ្រប់អង្គលោកចូលចិត្តបានប៉ុនណាមានអីគាត់អាត្មាមិនចេះនិយាយត្រង់មកញោមអត់ចេះទេបុកនេះមួយនំសំចេកនំសំជ្រូកនេះអត់ចេះហ្នឹងហើយដល់ចេះចេះអានំឆ្នូលផ្អែមគេដូចនំចាំងអូអាហ្នឹងចេះឲ្យតែផ្អែមផ្អែមចេះហើយបើមិនផ្អែមផ្លែឈើចូលចិត្តជាងគេគឺខ្វាត់ហើយស្វាយអូអាហ្នឹងរាល់ថ្ងៃក៏អត់ធុញដែរញោមហើយបើស្វាយហើយនឹងខ្វាត់អីអូយស្នាញ់បែក7ពេកអន់បាយមួយរយៈនេះដោយសារតែឆាន់អត់បានបានតែខ្វាត់ដល់អញ្ចឹងមានតែឆាន់បាយបានអីអញ្ចឹងបានមុខដូចខ្វាត់ហើយញាតិញោមនំ7យើងមុខដូច7ហើយអញ្ចឹងទេដើរបានឆ្ងាយទៀតណាស្ដាប់ញោមមៀងគាត់ប្រកាសឥឡូវស្អែកទៅវត្តកពេងអញ្ចឹងណាស្អែកហើយបន្ទាប់ពីកពេងទៅទៅណាភ្នំបរិយភ្នំបរិយផងភ្នំដាផងទៅណានឹងឲ្យតន់ស្រូវថ្មីគេហៅថាដំបងទៀនហើយដល់ញោមខាងកពតនេះគ្មានបុកគ្មានបើកអីគេប៉ុន្មានមានបកាមានក្តាមមានអីមកនេះសិតតែរបស់ឆ្ងាញ់ទៀតណាគាត់មកហូបទៅខ្លួនគាត់លោកឆាន់ទិញទិញសំបានលេងខ្លួនឯងអដែរអដែរហ្នឹងហើយចុះបើសល់ហើយបើមិនហូបវាមិនកើតចាំអីនេះញោមណាណាទៅបោះចោលល្មិចសើរបស់មិនងាយរੂទេញោមញាតិញោមខាងកពតនឹងបើតាមដឹងតែស្ដាប់អាត្មាសំដែងច្រើនប៉ុន្តែឡុងចន្ទថាកាត់នឹងប្រមាណដងគ្មានញោមណានិយាយរੂមួយម៉ាត់អត់ស្គាល់ប៉ុន្តែទេកាលសមុទ្ររាំងសីនោះរោមទៅមើលដូចមើលលខោនមនុស្សឯណាឡុងចន្ទថាឯណាឡុងចន្ទថាអាត្មាខំទៅគួនក្បែរពហិអត់ដល់គេដឹងស្រាប់ក៏ទៅថ្វាយគុំដល់នឹងទៀតប៉ុន្តែគេថាកាលហ្នឹងអាត្មាថាញោមណាចង់ឃើញមុខ15000មានអីគាត់ទៅទេសនាហើយគេបវរណាបច្ច័យ4ហើយលេងញោមណាចង់ឃើញមុខ15000គាត់ឮតាមវិទ្យុថ្ងៃហ្នឹងបានជិត50ម៉ឺនហ្នឹងណាគាត់ស្រឡាញ់ហើយគ្មានក្មេងទេចាស់ចាស់ទាំងអស់មកដល់ថ្វាយគុំលេចគុណអីមុខអញ្ចឹងទេមុខមុខអញ្ចឹងញោមមិនមុខស្អីស្អាតអីទេចាញ់ញោមញោមខាងកពតទេនេះចំណាស់ចំណាស់នេះហើយងាប់ហើយស្អាតបំហឹងសិនអ្នកធរអ្នកអាយញាតិញោមណាខាងកពតនេះអាត្មានិយាយបន្តិចវត្តសវណ្ណសាកូននឹងអាត្មានៅរៀននឹងជិត1ឆ្នាំដើរបិណ្ឌបាតហ្នឹង បិណ្ឌបាតភូមិតែឯងលើតែឯងក្រោមនេះសេអាត្មាធ្លាប់បិណ្ឌណាហើយបើមិនបិណ្ឌដូចវាមិនសូវមានអីឆាន់ទេបិណ្ឌទាំងភ្លៀងនឹងទៀតភ្លៀងក៏បិណ្ឌដែរតែមានឆាត់ហើយអ្នកស្រុកកពតហ្នឹងគេអត់ចេះហូបប្រហុកទេបើគេចេះគេចេះហូបប្រហុកហ្នឹងហើយប៉ុន្តែអញ្ចឹងញោមនិយាយលេងគេអត់ហូបមែនសម្លណាបើបងប្រហុកគាត់ថាអត់ហូបទេតែគេបងទឹកត្រីវិញហើយឆ្ងាញ់មកណាស់ញោមដល់ពេលយើងអត់មានលុយចាយនិយាយពីឆ្ងាញ់ហ្មងឆាន់អីក៏ឆ្ងាញ់ដល់មានបច្ច័យមានអីឆាយអត់ឆាន់អីក៏អត់ទៅឆ្ងាញ់ប៉ុន្តែញាតិញោមយើងគាត់មានសទ្ធាហើយវត្តហ្នឹងកាលអាត្មានៅរៀនសាមុននោះភ្លៀងមួយអាទិត្យលិចក្រោមកត់អស់លីងហ្នឹងមកហើយផ្សារសាមគ្គីផ្សារសាមគ្គីហ្នឹងមិនដែលអីវ៉ាន់ញឹកមកក្រុមកពូនហ្នឹងក៏លិចទឹកត្រឹមក៏ភ្លឺត្រឹមជង្គង់ត្រឹមចង្កេះក៏មានដែរកាលហ្នឹងភ្លៀងជាប់គ្នាមួយអាទិត្យទៅខាងហ្នឹងតែភ្លៀងខ្លាំងហើយឡូវនេះនឹកលឹកនិគុណឡុងចន្ទថាមកហើយមិនមកដៃទៅទេទេមកសិតតែមានរបស់ឆ្ងាញ់មកលោកឆាន់ខ្លះសល់ប្រហែលគាត់លេងខ្លួនគាត់ខ្លះប៉ុន្តែអត់មានសល់យកទៅវិញទេអត់ទេអស់ហើយហ្នឹងចាំនេះទៅមើលបុកញោមខាង7អីសល់អីចាប់ដាក់ទៅបែបមិនសល់ទៀតស្រួលចាត់ចែងអស់អូចាត់ចែងអស់ហើយចាំអំបិលហើយចាំសំមុខហ្នឹងហើយលោកមានសទ្ធាមកចង់ជួបចង់ស្គាល់នេះសិលក្ខណៈអ្នកមានសទ្ធាមាន3ញោមណាទី1ទស្សនកាមោសីលវៈតាំងចង់ឃើញចង់ជួបលោកអ្នកមានសិលទី2សធម្មំសោតុមិច្ឆតិចង់ឃើញមុខហើយចង់ស្ដាប់ធម៌ទៀតតាមពិតញាតិញោមប៉ុណ្ណេះអាត្មាក៏មិនប្រកាន់អីទេនៅឃើញថាបែបអត់សំដែងផងប៉ុន្តែហើយញោមម្ចាស់គណៈកម្មការគាត់ប្រកាសថានឹងមានការសម្ដែងធម៌អញ្ចឹងអាត្មាក៏សម្ដែងជាចំណងដៃសម្រាប់ញាតិញោមបានជើញមកអត់ចេះប្រកាន់ថាមនុស្សច្រើនបានទេតិចអត់ទេមិនមែនទេតែ3នាក់ក៏ទេដែរឲ្យតែមុនឲ្យតែមានអ្នកស្ដាប់ញាតិញោមណាបងហ្នឹងហើយញោមម្ចាស់ថាលុយធំពីណាទៀតដឹងច្រើនណាស់ណាហើយញោមចង់ឃើញទិដ្ឋភាពទីធ្លាវត្តនោះនៅរូបថតនៅជាងខាងកើតនោះគាត់បានថតបានអីហើយបិទនៅជាងនឹងញាតិញោមមើលទៅនឹងទីធ្លាវត្តនឹងហើយចែកដីអីក៏ស្អាតស្អាតមាន 30000 អា 70000 មានទាំងអស់ចែកដីវត្តនេះឃើញចង់ឲ្យបកាច់ចូលណាឃើញគួរឲ្យចង់ស្លាប់ហ្មងញោមស្អាតស្អាតនៅឡូវនេះធ្វើថ្មីថ្មីបន្តទៀតជាងនឹងបកែធ្វើនឹងហ្នឹងហើយឥឡូវនេះចង់ឃើញមុខហើយចង់ស្គាល់វត្តឃើញមុខស្គាល់វត្តហើយចង់ស្ដាប់ធម៌ទី3វន័យមច្ឆេរមលំកំចាត់បងនៅសេចក្តីកំណាញ់ដែលជាមន្ទិលធម៌បានអញ្ចឹងញាតិញោមមកនេះគឺចង់ឃើញចង់ស្គាល់លោកពីមុនដែលឃើញលោកទេដែលឃើញទេឃើញនៅណាឃើញឆ្ងាយឃើញនៅណាអូវត្តព្រីក្មេងទៅដែរអហើយឃើញតាណាទៀតឃើញឆ្ងាយឆ្ងាយអត់ដែលឃើញចិត្តហើយដល់មកឃើញចិត្តចឹងមិនដែរស្អាតទេអូស្អាតដែរហើយគូឲ្យច្រឡាញ់អឺខ្ញុំណាស់នេះបើច្រឡាញ់អាត្មាសុកចិត្តងាប់ហ្នឹងមែនប៉ុន្តែគាត់ស្រឡាញ់ដូចជាកូនស្រឡាញ់ក្នុងធម៌ចេះទេគាត់មិនស្រឡាញ់អីផ្សេងទេបើស្រឡាញ់អីផ្សេងសុកចិត្តឡើងដើមថ្នោតលោតងាប់ចោលមែនហ្នឹងហើយឥឡូវនេះគាត់បានជើញមកជុំគ្នាជាមួយញាតិញោមយើងសាមគ្គីគ្នាថ្ងៃនេះឯកភាពទាំងផ្លូវកាយវិចារចិត្ត ហើយញាតិញោមខាងភូមិ7នេះមានស័ក្តិសម្ភារៈបាយទឹកនំចំណីមានអំបុកស្រូវថ្មីលាយជាមួយនឹងទឹកដូងប្រគេនព្រះសង្ឃហើយញាតិញោមមកពីខេត្តកំពតមានក្តាមសមុទ្រមានពគាហើយមឹកនឹងដូចឃើញបន្តិចទេមឹកនឹងនោះហើយឃើញពគាហើយក្តាមហើយឆានពគាអស់3ដែរមិញមិនសូវស្រួលខ្លួនដែរទេញោមដោយសារមករយៈកាលរដូវកឋិននឹងគឺចប់សូមិនដាច់ចឹងសិននឹងក៏មិនសូវលក់ចេះតែគិតវែងគិតឆ្ងាយបើអស់និស័យទៅបានប្រពន្ធនឹងស៊ីតិចឯក៏ស៊ីធំចេះគិតណានេះយើងគិតពិចារណាទៅទេយើងមិនកម្រងអីទេហើយនឹកឃើញថាបើបួសស្លាប់លោកនឹងក៏វាល្អដែរគ្រាន់តែថាយើងចាស់ឈឺទៅគ្មាននរណាគេមើលថែអញ្ចឹងណាញោមហើយបើយើងសឹកទៅមួយសាមានប្រពន្ធបួសវិញគេថាយើងនឹងកំណត់បង្កើតបបាក់មកណាស់ញោមមាត់មនុស្សនេះសូម្បីតែអ្នកធ្វើបុណ្យអ្នកឲ្យទាននឹងក៏ជៀសពីគេថាមិនរួចទេចឹងមែនទេញាតិញោមថ្ងៃមុននោះមានញោមម្នាក់ខលសួរអាត្មាថាប្តីកណាក្រុមគ្រូសាម៉ែក្មេកអីហ្នឹងគេខឹងខឹងហើយគេខឹងមកគេខឹងត្រង់ថាបកែធ្វើតែបុណ្យអត់ពឺរស់ស៊ីស្អីប្តីរលុយមកប្រពន្ធដើរធ្វើតែបុណ្យហើយដល់ហើយគេថាឲ្យគាត់ច្រើនហើយគាត់ថាចុះកណាបណ្នេះនៅធ្វើអញ្ចឹងតែកណាហ្នឹងបាបអត់អញ្ចឹងណាគាត់សួរអញ្ចឹងអាត្មាថាការធ្វើអំពើល្អឬមិនចេះបាបទេកុំឲ្យតែធ្វើអាក្រក់បានវាបាបចឹងមែនទេញាតិញោមលំពើល្អយើងត្រូវធ្វើហើយកុំចាំហើយកុំចាំដល់អាចាស់ចាំដល់អាធូចាំដល់អាមានចាំដល់អាកូនចៅការហើយអស់អត់ទេសេចក្តីស្លាប់ឥឡូវវាលឿនហើយវាឆាប់វាអត់នៅបង្អង់រងចាំបុគ្គលណាម្នាក់ថាឲ្យធូរសិនឲ្យមានសិនអត់ទេសាមញ្ញលក្ខណៈធម៌3អនិច្ចំទុក្ខំនិងអនត្តាធម៌ទាំង3នោះគឺមានសពសត្វទាំងអស់គ្រប់សពសត្វទាំងអស់មិនថាប្រសងប្រសក់អ្នកធ្វើបុណ្យអ្នកអត់ធ្វើបុណ្យអ្នកសូមទានអ្នកអត់សូមអីយ៉ាងណាគឺថាស្លាប់ទាំងអស់គ្នាហើយស្ថិតនៅក្នុងធម៌នឹងទាំងអស់គ្នាអនិច្ចំមិនទៀងនិច្ចនិច្ចំប្រែទៅទៀងដល់អនិច្ចំមិនទៀងមិនទៀងថាតើអាត្មាអញឈឺថ្ងៃណាតើអាត្មាអញស្លាប់ថ្ងៃណាកនេះវាអត់ទៀងអញ្ចឹងទុក្ខំជាទុក្ខមនុស្សយើងគ្រប់គ្នាកើតមកគឺនាំតែបញ្ហាមកតាមជីវិតនៅតែរស់បញ្ហានៅតែមានចឹងមែនទេញោមជីវិតនៅតែរស់បញ្ហានៅតែមានបើចង់ឲ្យចប់បញ្ហាតលកុំរស់ដរាបណានៅរស់បញ្ហាមិនចេះចប់បន្តិចរឿងនេះបន្តិចរឿងនោះញាតិញោមរឿងស្អីគេប្រកបការងារអាជីវកម្មដាំដុះលក់ចេញទិញចូលបើចំណេញទៅក៏សបាយអបើដាក់ទៅខាតមុខជូរបបាក់ចិត្តទាំងប្តីទាំងប្រពន្ធទាំងកូនទាំងអីទាំងអស់គ្នាដល់បានទ្រព្យសម្បត្តិមកហើយកើតទុកទៀតហ៎ថាអ្នកអត់អ្នកគ្មានតែគ្នាកើតទុកពីព្រោះគ្នាវាអត់អាឯងមានហើយហ្នឹងកើតទុកដែរកើតទុកអ្ម៉េចហេឯងដល់មានលុយច្រើនដឹងទុកឯណាហ្នឹងខ្លាចចោលប្លន់អ្ម៉េចណែណាខ្លាចភ្លើងឆេះខ្លាចកូននឹងបំផ្លាញឃើញកើតទុកអ្នកមានហ្នឹងទុកជាងអ្នកក្រទៀតហើយញាតិញោមជឿអត់ជឿថាអ្នកមានកើតទុកជាងអ្នកក្រទេបើមានល្មមល្មមមិនសូវអីបើមានខ្លាំងកើតទុកទៅមកកើតទុកខ្លាចក្រែងទ្រព្យសម្បត្តិនឹងខ្លាចក្រែងដោយអ្នកមានខ្លះអញ្ចឹងកាលនៅល្មមល្មមប្តីនឹងកំណត់អត់បែកឆ្វេងណាដល់មានចុះមានឡើងប្រព័ន្ធមួយមិនគ្រប់2 2មិនគ្រប់3 3មិនគ្រប់4អញ្ចឹងទៅណាហើយដេកតែកើតទុកមានញោមខ្លះគាត់ថាបើដឹងតែមានពិបាកអញ្ចឹងកុំឲ្យមានឲ្យក្រដូចមុនបានរស់ជុំគ្នាណាមានគេថាអញ្ចឹងទៅទៀតចឹងអ្នកមានហ្នឹងក៏រត់តែកើតទុកខ្លាំងជាងអ្នកក្រអ្នកក្របានមួយថ្ងៃហូបមួយថ្ងៃក៏សុខស្រួលដែរហើយវាមិនសូវពិបាកអ្នកមានខ្លះហ្នឹងមានតែសបកក្រៅទេប៉ុន្តែអង្គការវល់លៀនវិញញោមមិនលំងទេដូចមុខនេះវិញសង្ស័យពីអង្គការដែរក៏មិនដឹងដែរញោមអ្នកប៉ុន្មានទេអ្នកធរអ្នកអាមកណាញោមអ្នកកពតនេះនេះណា ហ្នឹងហើយកើតទុកមិនសុខចិត្តសពគ្រប់បែបយ៉ាងហើយប្រជែងគ្នាអ្នកមានហ្នឹងរកស៊ីប្រជែងគ្នាមកបានអាត្មាដឹងអាត្មាធ្លាប់ទៅទិញកាលហ្នឹងទៅទិញស្អីទេផ្ទះញោមម្នាក់ហើយផ្ទះជាប់គ្នាហ្នឹងអាត្មាទៅទិញទៅគាត់ថាអត់មានទេចុះអត់មានញាតិញោមសួរមកផ្ទះនេះមានអត់គាត់ថាអត់ទេកាលណាអត់ត្រូវគ្នាហងហើយផ្ទះជាប់គ្នាហ្នឹងលបងជាប់គ្នាហ្នឹងណាហើយបើយើងអ្នកសុកស្រែអ្នកអត់អ្នកគ្មានមានពេលវេលាមានឱកាសច្រើនហើយអត់ដែរឆ្លោះគ្នាទេចឹងមែនទេញោមបើឆ្លោះគ្នាក៏ភាកតិចហើយមិនសូវចំណែនគ្នានេះគ្នាប្រហែលហ្នឹងជុំជុំគ្នាអង្គុយនិយាយដើមលោកលេងចឹងទៅឃើញស្រួលហ៎បើណាដីនោះទេយើងនេះអត់ទេណាញាតិញោមយើងនេះជុំជុំគ្នាប្រោកប្រែកពីនេះពីនោះដល់ទៅពេលមានពេកនៅលបងជាប់គ្នាអត់មើលមុខគ្នាតែអត់ដែរនិយាយរកគ្នាប្រជែងគ្នាឈ្នានេះគ្នាមើលងាយគ្នាណែអញ្ចឹងបានថាមនុស្សយើងនឹងបើចិត្តវាមិនព្រមទទួលស្គាល់ការពិតចិត្តនឹងឯងវាមិនគ្រប់ចិត្តនឹងឯងវាខ្វះសត្វលោកនឹងមិនប្រកាសថាមានត្រង់ណាមានត្រឹមណាទេបើចិត្តនៅតែខ្វះតែបើចិត្តចេះគ្រប់អានឹងធ្វើអ្នកមានបានយ៉ាងស្រួលអត់មានបញ្ហាអីទេតែបើចិត្តយើងខ្វះចិត្តយើងនឹងវាដូចថាវាដុតដាបវាខ្វះខាតព្រោះធ្វើអ្នកមានអត់បានទេទោះបីជាមានលុយវល់លៀនយ៉ាងណាក៏ដោយតែបើចិត្តយើងវានៅតែខ្វះសត្វលោកនៅតែក្រជានិច្ចជួយនេះជួយនោះជួយនេះជួយនោះដោយអាត្មាចំណាំថាអ្នកមានជាងយើងគេមានតាំងពីយើងសន្មតថាគេមានជាងយើងគេមានតាំងពីម៉ាស៊ីនច្រូតស្រូវមានតាំងពីអត្រព្យួរដីហើយម៉ាស៊ីនច្រូតស្រូវគេហ្នឹង3 4គ្រឿងហ៎មិនមែនមួយគ្រឿងទេ3 4គ្រឿងហើយយើងថាគេអ្នកមានដល់ហើយយើងនេះម៉ាស៊ីនច្រូតស្រូវក៏អត់អត្រព្យួរដីក៏អត់ស្រែមានតែ2ហត្តា3ហត្តាទេមានតែម៉ូតូមួយអីកង់មួយប៉ុណ្ណឹងទេផ្ទះ2ខ្នងអីចឹងទេប៉ុន្តែសួរថាពីរហ្នឹងបើចិត្តម្នាក់ចេះគ្រប់មួយណាអ្នកមានអ្នកមានឡានអ្នកមានរបស់របរសួរថាគាត់មានអត់ហើយចោះយើងដែលយើងអត់មានអាម៉ាស៊ីននឹងគេទេប៉ុន្តែយើងនឹងឯងចិត្តយើងវាគ្រប់គ្រាន់វាស្មើវាដូចថាវាមិនសូវលហេមលហាមសួរថាយើងអានឹងអ្នកមាននិងអ្នកក្រអ្នកមានអាកន្លែងចិត្តគ្រប់គេណាហើយដល់លោភលន់ពេកគ្រាន់ម៉ាស៊ីន3 4គ្រឿងឲ្យថាមានមិនអត់មានទេបានថាអត់មានពីព្រោះមានអារបស់ហ្នឹងហើយមិនមែនដេកស៊ីណាទៅខ្ញុំយើងអ្នកណាអ្នកខ្សែ2 3ហត្តាបើថាគាត់មានអ្វីទៅគាត់អត់មានទេគាត់មានម៉ាស៊ីនមានតែគាត់មិនទៅឥឡូវឲ្យប្រហែលហត្តាហ្នឹងឲ្យប្រហែលឲ្យយើងថាប៉ុណ្ណេះប៉ុណ្ណោះអត់ទេមួយថ្លៃមិនសុទ្ធថ្លៃសាំងនៅកម្មករនៅអីចេះចុះហើយដេកចោលផ្ទះទៀតបើថាម៉ាស៊ីននឹងទៅដល់ឯណាអាត្រាក់នឹងទៅដល់ឯណានៅយាមហ្នឹងជួនកាលកន្លះខែមួយអាទិត្យអឺផ្ទះម្ដងអីចឹងទៅអត់មានពេលសម្រាកសម្រានអីគ្រប់គ្រាន់អាមិនបានគ្នារវល់មកបេះថាគ្នាវាក្រឃើញក្រទេមានដល់អាត្រាក់មានដល់ម៉ាស៊ីនច្រូតទេតែគ្នាវាក្រសូម្បីតែផ្ទះសបែងមានអាតាំងពីបានអារបស់ហ្នឹងមកគ្នាមិនសូវបានជុំកូនជុំប្រពន្ធទេជួនកាលមួយអាទិត្យកន្លះខែមកមួយថ្ងៃពីរកទេតែឥឡូវត្រូវទៅនេះទៅនោះប្រួយទៅបានទៀតហើយដល់យើងនេះអត់មានម៉ាស៊ីនច្រូតអត់មានម៉ាស៊ីនព្យួរដៃអីគេទេប៉ុន្តែមានអាស្រែ2 3ហត្តាទេប៉ុន្តែដល់រួចពីហ្នឹងទៅដេកទៅស៊ីទៅមករួចពីហ្នឹងទៅអំបិលអីហ្នឹងឲ្យសមមុខឃើញទេប៉ុន្តែចិត្តយើងវាចេះគ្រប់អាហ្នឹងយើងវាអត់សូវខ្វះទេចឹងមនុស្សយើងធ្វើអីឲ្យវាល្មមកុំខ្លាំងពេកចឹងណាញោមហ្នឹងហើយកុំបណ្តែតបណ្ដោយទៅតាមកិលេសអូសទាញមនុស្សយើងវាមានតណ្ហាណាតណ្ហាហ្នឹងអ្នកខ្លះគេសំដៅតែស្អីគេនោះចេះចុះអីឃើញគេស្អាតតណ្ហាមែនទេតណ្ហាហ្នឹងបើនិយាយទៅថាមកអំពីតសៈបូកនឹងហាប្រែថាចំណង់បំរាស់នួននាលចង់បានអ្វីមួយហ្នឹងគឺថាបំរាស់នួននាលក្រែងទៅហ្នឹងចង់បានស្អីព្យាយាមទល់បានបើមិនបានមិនសុខចិត្តគឺអាហ្នឹងហៅថាតណ្ហាហើយហ្នឹងហើយឥឡូវនេះយើងទាំងអស់គ្នាគឺថាបន្តបងនៅ សេចក្តីកំណាញ់ហើយរឿងកំណាញ់នេះគឺវាមានគ្រប់មនុស្សទាំងអស់ក៏ប៉ុន្តែគ្រាន់តែថាអ្នកខ្លះកំណាញ់នឹងវាក្រាស់អ្នកខ្លះកំណាញ់នឹងវាស្ដើងដោយសារតែមានការអប់រំបន្ទុំកាយវិចារចិត្តសិក្សាធម៌អាព្រះសម្មាសម្ពុទ្ធអីចឹងស្ដាប់ប្រសង់សម្ដែងធម៌ស្ដាប់ប្រគ្រូធម្មាចារអីសាស្ត្រាចារ្យអីចឹងដែលលោកសម្ដែងបញ្យលប្រាប់អីចឹងទៅហើយដល់តែយើងពិចារណាទៅយើងនឹងក៏កាត់បន្ថយបានខ្លះប៉ុន្តែកុំនៅហួងហែងស្រឡាញ់ទ្រព្យសម្បត្តិនឹងរហូតដល់ភ្លេចធ្វើបុណ្យឲ្យទានហើយរឿងធ្វើបុណ្យក្តីឲ្យទានក្តីមិនខ្វះទេអ្នកនិយាយអ្នកថាយើងនឹងធ្វើបុណ្យយូរប្រយ័ត្នក្រឯចេះគេថាអញ្ចឹងណាកុំប្រកែដើរទៅធ្វើបុណ្យពេកមិនដែលឃើញបុណ្យជួយទេដាក់10000ទៅអស់10000មិនដែលឃើញបានទៅវិញអ្នកថានេះគឺអ្នកនឹងឯងមច្ឆាទិដ្ឋិសុទ្ធហើយមិនជ្រះថ្លាចំពោះបុណ្យកុសលមើលងាយបុណ្យសុទ្ធសាធពីព្រោះបុណ្យនេះចោលលួចមិនបានបញ្ញត្តិចោរេហិទុហរំត្បិតតែយើងធ្វើបច្ចុប្បន្ននឹងលះបង់លុយកាក់ប្រាក់កាសអស់100,000តែវាមិនបាន100,000វិញជាក់ស្ដែងមែនប៉ុន្តែផលល្អដែលយើងបានប្រពបានធ្វើលះបង់របស់ទាំងអស់នោះធ្វើបុណ្យជាសាធារណៈជួនកាលកសាងសាលារៀនមន្ទីរពេទ្យផ្លូវថ្នល់ព្រះវិហារវត្តអារាមជាដើមមិនប្រកាន់ឯណាញាតិញោមជ្រះថ្លាកន្លែងណាធ្វើកន្លែងហ្នឹងហើយបុណ្យហ្នឹងវាមិនចេះបាត់វាមិនចេះបង់ទេរងចាំយើងជានិច្ចអត់ចេះរត់ចោលយើងទេខ្លាចតែយើងទេដែលរត់ចោលបុណ្យមិនព្រមធ្វើបុណ្យតែបុណ្យមិនចេះរត់ចោលយើងដាច់ខាតបុណ្យរងចាំយើងដូចយើងរងចាំទទួលផ្លូវម៉ែឪមកពីផ្សារអញ្ចឹងណាញោមញោមក្មេងៗចំណាំដឹងហើយឲ្យតែដឹងថាព្រឹកហ្នឹងឲ្យម៉ែទៅផ្សារជាគិតទៅម៉ោងប្រហែលម៉ែមកម៉ោងប្រហែលម៉ែមកចាំមើលផ្លូវចាំមើលផ្លូវមិនបានចាំមើលផ្លូវតែម៉ែមកមាននំមានអីផ្ញើកូនគ្រាន់តែម៉ែមកដល់អូយអម៉ែឯនៅក្មេងអមកឲ្យតែបានម៉ែទៅផ្សារម្ដងម្ដងហ្នឹងមកវិញមាននំមកកោមាននំនេះនំនោះផ្ញើកូនណាឃើញទេបុណ្យហ្នឹងអញ្ចឹងដែររងចាំយើងដូចយើងរងចាំទទួលផ្លូវញាតិមិត្តមកអំពីចម្ងាយអញ្ចឹងឃើញទេចឹងយើងមិនត្រូវមើលងាយហើយជឿតាមគេប្រមាថរហូតដល់ស្រវឹងក្នុងជីវិតភ្លេចធ្វើបុណ្យភ្លេចឲ្យទាននោះទេមិនខ្វះទេញោមអ្នកដែលមានទ្រព្យសម្បត្តិហើយខំរកណាស់ទីបំផុតដល់ឈឺដេកលើកតេលស្ដាយក្រោយអាត្មាធ្លាប់សូត្រកៅកដាជួបប្រមាណអ្នកដែរទៅនិយាយមួយលោកនឹងគាត់ដឹងប៉ុន្តែគាត់ដើរមិនកើតគាត់អង្គុយមិនកើតបានដែរដេកហើយដេកហ្នឹងដេកនេះមិនកើតទៀតបានតែផ្អៀងទៀតចឹងណាដល់ចឹងនិយាយបដាហូរទឹកភ្នែកបដាសោកស្ដាយកាលដែលនៅដើរកើតអីកើតនឹងពឺតែពីរោមិនខំធ្វើបុណ្យដូចគេដូចឯងវត្តអីក៏មិនសូវបានចូលសិលក៏មិនបានរក្សាដល់ទីបំផុតទៅដឹងថាឈឺនឹងបែបមិនទេទាំងយំទាំងសោកស្ដាយសំណោះទៅណាហើយទ្រព្យសម្បត្តិហ្នឹងមិនទៅជួយយើងបានឯណាបើយើងមិនចេះប្រើប្រាស់ចាយវាយនោះចឹងបើទៅតាមនៃអ្នកប្រាជ្ញលោកសំដែងថាការចាយហ្នឹងវាមាន4ចំណុចការចាយនៅក្នុងពុទ្ធសាសនាយើងនេះមាន4ចំណុចហើយញាតិញោមចេះចាយតាមហ្នឹងបានបុណ្យហើយអត់បាបទេទី1ដោះបំណុលចាស់គឺចិញ្ចឹមម៉ែឪឃើញទេដោះបំណុលចាស់គឺចិញ្ចឹមម៉ែឪម៉ែឪហ្នឹងគឺជាមេបំណុលមួយដែរពីព្រោះគាត់ធ្លាប់មានបំណុលលើយើងមានបំណុលកន្លែងណាធ្លាប់រកស៊ីចិញ្ចឹមបីម៉ាច់ថែរក្សាយើងអញ្ចឹងដល់ទៅពេលគាត់ចាស់យើងត្រូវសងបំណុលនឹងវិញជាដាច់ខាតហើយបើយើងមិនសងរឿងម៉ែឪគាត់អត់ចេះប្រខែប្រខំទេយើងដឹងគុណធ្វើក៏ធ្វើទៅបើមិនដឹងក៏អត់ទៅគ្រាន់តែបើម៉ែឪខ្លះដឹងគុណអញអសប្បាយបើមិនដឹងគុណអញជេរឯងខ្សឹបខ្សឹបចឹងដែរខឹងណាស់ខំចាំវាមិនដឹងគុណអញខឹងណាស់ប្រាប់អ្នកចិត្តខាងអញ្ចឹងសង្ស័យអ្នកមកហ្នឹងហំស្រួលណាប៉ិនអីណាញោមណាហ្នឹងហើយកណាណាតាមពិតយើងត្រូវដឹងទូនាទីយើងទី2បុលបំណុលថ្មីចិញ្ចឹមកូន កូននឹងក៏ជាបំណុលដែរបើកើតគេមកត្រូវតែចិញ្ចឹមគេអានេះគឺជាកតបកិច្ចអញ្ចឹងហើយចិញ្ចឹមនឹងមិនចាំបាច់គិតថាទៀមទេអីត្រូវតែអញចិញ្ចឹមវាទៅតែនេះគង់វាដឹងគុណអញមិនបាច់ទេយើងចិញ្ចឹមម៉ែឪយើងបានល្អហើយវាមើលឃើញណាកូនវាមើលឃើញវាមើលឃើញកន្លែងហ្នឹងដល់ទៅពេលយើងចាស់កូននឹងចិញ្ចឹមយើងដោយល្អវិញអាម៉េចបានកូននឹងចិញ្ចឹមយើងដោយល្អវិញកាលកូននឹងនៅក្មេងធ្លាប់ឃើញយើងនឹងចិញ្ចឹមម៉ែឪយើងបានល្អហើយដល់ទៅពេលម៉ែឪជីដូនជីតានឹងស្លាប់ទៅដល់ទៅពេលម៉ែឪនេះម៉ែឪរបស់កូនយើងនឹងម៉ែឪនេះរៀងចាស់កូនយើងនឹងចិញ្ចឹមយើងឲ្យបានដិតដល់ដូចយើងមើលថែម៉ែឪយើងអញ្ចឹងហើយប្រសិនបើយើងចិញ្ចឹមមេដាបៃតាយើងដោយមិនយកចិត្តទុកដាក់ដោយមិនបានដិតដល់ដោយមិនបានត្រឹមត្រូវដល់ពេលកូននឹងវាមើលឃើញឃើញទង្វើនឹងឃើញទង្វើដល់អាក្រក់ហ្នឹងវាធ្វើតាមអត់សូវខ្វល់ខ្វាយជាមួយយើងទេអត់សូវខ្វល់ខ្វាយជាមួយយើងទេដល់អាត្មាចំណាំនិទានរឿងថារឿងមួយនោះអាត្មានិយាយកាត់តោះឪគាត់ចាស់គាត់អត់ឲ្យដេកលើផ្ទះគាត់ឲ្យដេកខ្ទមដល់ពេលឪសួរថាកូនអាម៉េចក៏មិនឲ្យឪដេកលើផ្ទះកូនគេប្រាប់ថាឪឯងចាស់ហើយមុននឹងក្រោយស្លាប់មិនដែលបើស្លាប់ស្លាប់នៅខ្ទមនឹងចោះមិនបាច់ស្លាប់លើផ្ទះធំទេណែពេលបាយពេលទឹកមិនយកចានដួសបាយឲ្យឪហូបប្រមូលត្រឡោកមក4 10 20លាងឲ្យស្អាតដួសបាយដាក់ត្រឡោកឲ្យឪហូបឪថាចាស់មិនកូនមិនយកបាយយកអីដួសឲ្យឪហូបឲ្យស្រួលបួលថាទេឪឯងចាស់ហើយមកប្រងស្លាប់មិនដែលហូបចានមកមួយខាតប្រឡាក់ឯងហូបទៅដាក់ត្រឡោកហ្មងឃើញទេណែអាហ្នឹងដោយសារតែយើងចិញ្ចឹមបៃតាយើងអត់ល្អមេដាយើងអត់ល្អដល់ទៅពេលបៃតានឹងស្លាប់ទៅឪនឹងស្លាប់ទៅដល់វេនខ្លួនឯងម្ដងដល់ខ្លួនឯងចាស់កូនឯនេះធ្វើតាមអញ្ចឹងដែរឲ្យនៅខ្ទមអញ្ចឹងដែរមិនឲ្យឲ្យនៅខ្ទមថាទេកាលតាឲ្យឯងថាអញ្ចឹងដែរមកចាស់បងឲ្យស្លាប់អត់ដែរឲ្យនៅលើផ្ទះអីឥឡូវឲ្យឯងក៏ចាស់ដូចគ្នាហ្នឹងចាំបាច់នៅលើផ្ទះទៅអីនៅខ្ទមហ្នឹងហ្មងទៅពេលបាយ9ត្រឡប់មកដួសបាយចុះមិនបានដាក់ត្រឡប់ដល់អីឲ្យអូមកចាននោះចុះកាលតាឲ្យឯងថាចាស់ហើយនឹងហូបដាក់ចានដល់ប្រឡាក់ញ៉ែញ៉ៃទៅដាក់ត្រឡប់ហ្មងឃើញវាតគ្នាអញ្ចឹងទៅយ៉ាងណាមិញញាតិញោមពិចារណាទៅថាប្រសិនបើយើងចិញ្ចឹមមេដាបៃតាយើងដោយល្អកូនយើងនឹងក៏ចិញ្ចឹមយើងដោយល្អដែរតែបើយើងចិញ្ចឹមមេដាបៃតាយើងដោយប្រើពាក្យអត្តពោះបោះបោកមើលងាយកូនយើងក៏វាធ្វើត្រាប់តាមយើងអញ្ចឹងដែរឃើញទេអញ្ចឹងបំណុលទី2គឺថាចិញ្ចឹមមេដាបៃតាទី3កប់ទុកក្នុងធនាគារពុទ្ធសាសនាគឺធ្វើបុណ្យឲ្យទៀតណែញាតិញោមគិតមើលណាញាតិញោមចូលកសាងបវរណាបច្ច័យ4ប្រសង់វត្តខ្លះដែលអត្តខាត់អត់មានអីឆាន់អីចឹងទៅញាតិញោមឲ្យជ្រះថ្លាញាតិញោមពិចារណាទៅឃើញចឹងទៅញាតិញោមកើតចិត្តអាណិតអាសូរមានការបវរណាបច្ច័យ4អីចេះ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 ដល់លោកម្ចាស់ដល់ប្រគុណម្ចាស់មេត្តាដោះស្រាយចង្ហាន់អីនៅក្នុងវត្តនឹងចេះមួយចុះមួយបុណ្យកុសលដែលយើងធ្វើនឹងដែលយើងលះលុយកាក់ធ្វើនឹងគឺអ្នកចាត់ចែងចាត់ចែងទៅជាទានទានហ្នឹងដែលធ្វើឲ្យយើងអនាគតជាតិคล้ายជាអ្នកមាននោះដែលអ្នកខ្លះចេះតែក្ររកអីស៊ីមិនបានហ្នឹងមកពីមិនដែលធ្វើបុណ្យឲ្យទានណាសោះណាញោមដល់ឲ្យយើងចេះធ្វើបុណ្យចេះឲ្យទានមិនអាចក្រទេញោមជាតិខាងមុខជាតិនេះត្បិតតែចំណាយទៅហើយវាមិនបានមែនក៏ប៉ុន្តែកិត្តិយសគេឈ្មោះល្បីខ្ជរខ្ចាយខ្ទោខ្ទាគ្រប់ទិសទាំងពួងដោយចំណន់ព្រះអីញាតិញោមគិតមើលនាងវិសាខាអនាថបណ្ឌិកសេដ្ឋីរាល់ថ្ងៃនេះមានអ្នកទាំងអស់ហ្នឹងមានជីវិតរស់នៅឯណាប៉ុន្តែឲ្យតែនិយាយធ្វើបុណ្យឲ្យទៀតគេនឹកដល់អនាថបណ្ឌិកសេដ្ឋីកសាងវត្តចេតពុនមួយដាច់តែម្នាក់ឯងកុំមកព្រះអង្គម្ចាស់ជាតិសុំចូលកន្លែងខ្លោងទ្វារកុំអីអនាថបណ្ឌិកសេដ្ឋីវៃដាច់មិត្តអញ្ចឹងសុំតែតែមកខ្លោងទ្វារទៅបានព្រះអង្គម្ចាស់ជាតិហ្នឹងបានដាក់ឈ្មោះថាវត្តចេតពុនហ្នឹងទៅដោយសារព្រះអង្គម្ចាស់ជាតិដីព្រះអង្គម្ចាស់ជាតិអីព្រះអង្គម្ចាស់ជាតិហ្នឹងចូលរួមមកចំណែកកន្លែងខ្លោងទ្វារហ្នឹងដែរកុំអីអនាថបណ្ឌិកសេដ្ឋីវៃដាច់មិត្តម្នាក់ឯងមិនក៏ឈ្មោះថាគាត់អ្នកកសាងដែរឃើញទេពពារាមអីក៏អញ្ចឹងនាងវិសាខាកសាងដាច់ម្នាក់ឯងហើយព្រះសម្មាសម្ពុទ្ធណា តាំងតែពីពេលត្រាស់ដឹងរហូតដល់គ្រប់45ប្រវត្តិសាកន្លែងដែលព្រះអង្គគង់នៅច្រើនជាងគេមានតែមួយទេញោមក្រុងសាវត្ថីក្រុងសាវត្ថីហ្នឹងគ្រាន់តែព្រះអង្គគង់នៅ25ព្រះវស្សា25ព្រះវស្សាញាតិញោមគិតមើលគ្រាន់តែព្រះអង្គគង់នៅក្នុងវត្តចេតពុន19វស្សាពុព្វារាម6វស្សាសរុបប្រមាណញោម25ព្រះវស្សានិយាយងាយស្ដាប់25ឆ្នាំចាប់តាំងពីពេលត្រាស់ដឹងមកណារហូតដល់ព្រះអង្គបរិនិព្វានហ្នឹងកន្លែងដែលព្រះអង្គគង់នៅយូរជាងគេគឺមានតែក្រុងសាវត្ថីហ្នឹងទេវត្តចេតពុន19វស្សាពុព្វារាម6វស្សាសរុប25វស្សាក្រៅពីហ្នឹង2 1 2 3ប៉ុណ្ណោះទេញាតិញោមណាហ្នឹងហើយអញ្ចឹងមើលម៉ោងផងញោម33នាទីហើយសូមអនុមោទនាអេវ៉ាំងហើយញាតិញោមមានរវល់ទៅណាទៀតអីអត់រវល់ទេអាត្មាទៅទេសកន្លះម៉ោងចេះញាតិញោម7យើងមានរវល់ទៅណាទៀតអីអត់ទេបើរវល់អញ្ជើញទៅមុនទេញោមអត់អ្នករវល់ទៅអស់នៅអ្នកអត់រវល់ចេះញាតិញោម7យើងមានស្ដាប់វិទ្យុប្រសាននាងខ្មៅទេព្រឹកព្រឹកម៉ោង6ព្រឹកម៉ោង7ណាតកែវយើងម៉ោង6ដល់ម៉ោង7ល្ងាចដល់វិទ្យុប្រសាននាងខ្មៅម៉ោង6ព្រឹកដល់ម៉ោង7ព្រឹកវិទ្យុអង្គរសំលីម៉ោង9កន្លះដល់ម៉ោង10យប់ហ្នឹងហើយហើយខេត្តកំពតម៉ោង7ដល់ម៉ោង8យប់ទៅថ្ងៃមានទៀតអឺចឹងបានញាតិញោមស្ដាប់ជ្រះក្អែលមានញោមមានដោយសារអាត្មាសំដែងធម៌ទៅមានញាតិញោមខ្លះស្ដាប់ទៅសប្បាយចិត្តអីចេះចេះចេះលោកខេត្តកពតហ្នឹងចំណែនអាត្មាទៅចំណែនអាត្មារហូតដល់មានចង់ឲ្យបិទប៉ុស្តិ៍បិទម៉ោងឡុងចន្ទថានឹងចោលទៀតមិនល្មមទេណាហ្នឹងហើយមិនល្មមទេចឹងបានថាតលោកគ្នាឯងហ្នឹងក៏ឈួតឈួតដែរចំណែនឈ្នាននេះខ្លួនឯងធ្វើមិនបានដូចគេមកចំណែនគេអូឲ្យគេបិទចោលប្រហែលដងហ្នឹងហ្នឹងហើយហ្នឹងគេចំណែនគេអីចេះចេះហើយមិនលោកទូចទូចកចាស់កចាស់អស់ហើយមិនក្មេងទេខ្សែក្រាស់ហាក្រាស់អីវិញហើយធ្វើបផ្លាក់បភ្លុងអញ្ចឹងចឹងបានថាអ្វីដែលធ្វើមិនដូចកុំទៅខឹងគេវាគ្មានប្រយោជន៍អីទេអ្នកបួសដូចគ្នាគួរតែធ្វើចិត្តនឹងឲ្យវាស្មើអាត្មាមិនដែលខ្វល់ទេអង្គណាល្បីជួយអអង្គណាមិនល្បីមានតែជួយអាណិតមានពេលខ្លះដេគុណខ្លះចង់ជួលម៉ោងសួរមកអាត្មាអាត្មាអាណិតអាត្មានៅឃើញមិនមែនចង់តែឲ្យលឺតែសំឡេងយើងគេក៏ចង់ឲ្យលឺអាត្មាលោកនឹងទៅតាក់ទងប្រធាននឹងអត់បានអាត្មានិយាយតែពី3ម៉ាត់គេយល់អាត្មាគេឲ្យលោកចាក់ហើយបើអាត្មាមិនជួយនិយាយអត់បានទៀតហើយបើអាត្មាចិត្តអាត្មាចង្អៀតសួរថាអាត្មាទៅតាក់ទងឲ្យគេដាក់អញ្ចឹងហ៎អញ្ចឹងបានថាប៊ូលោកនោះឲ្យវាចិត្តឲ្យទលាយបន្តិចនោះកុំធ្វើបផ្លាក់បភ្លុងអញ្ចឹងនាំឲ្យប្រសក់គេដឹងគេមើងងាយណាមិនធម្មតាណាឥឡូវគេកំពុងតែមើងងាយពុទ្ធសាសនាយើងលោកយើងផងនេះដោយសារតែមករយៈកាលហ្នឹងអាត្មាសំដែងចេះតែមានការតបតជាមួយគេហ្នឹងមកគេជេរអាត្មាឡើងរៀបប្រមាណដងហើយជេរនោះជេរមកទំហឹងប៉ុន្តែអាត្មាថ្ងៃនេះអត់តបអត់តអីទេទេសនាធម្មតាចាំទៅទេសកន្លែងឆ្ងាយចាំដាក់ទៀតឥឡូវនេះថ្ងៃ9រោចនេះ2រោងថ្ងៃ10រោចនេះ2រោងនៅខេត្តកពតនេះភ្នំសម្ោចហើយនឹង9រោចនេះភ្នំសម្ោចហើយនឹងខាងត្បូងផ្សារឈូកហើយ10រោចនោះទៅខាងម្ដុំស្វាយតួងឯណាម្ដុំវត្តស្រែប្រាំងឯណានោះញាតិញោមស្គាល់កំពង់ត្រាចហ្នឹងហើយថ្ងៃមុនទៅទេសកឋិននៅវត្តស្រែប្រាំងញោមហើយទៅដល់ចេញពីវត្តវេលវ័នតពាំងខ្នាអាត្មាថាបែបគេមិនចាំទេញោមលេងម៉ោងជិត10ជិត10យប់ហើយមនុស្សនៅចាំដូចមើលល្ខោនព្រោះគេមិនដែលឃើញញោមទេសនាថ្ងៃហ្នឹងជាប់ម៉ោងមិន10ជាងមនុស្សនំមើលពេញទាំងអស់ កាលអាត្មាធ្វើដំណើរជួលទៅមនុស្សដើរពេញវត្តគ្រាន់តែឡុងច័ន្ទថាឡើងគេទេនៅតែអ្នកលក់ទេអាអ្នកដើរលេងនឹងមកអស់ហើយមកលំណែនសាលាអីទេអត់អស់កម្លាំងទេថ្ងៃហ្នឹងញោមមនុស្សច្រើនមានកំឡោះមានកំមុំមានចាស់មានក្មេងហើយកំមុំស្អាតស្អាតទេណាដុំហ្នឹងមានចាស់ចាស់ចេះទេណាហ្នឹងហើយមកស្ដាប់នោះថាច្រើនអូច្រើនញាតិញោមហើយថ្ងៃនេះប៉ុនថ្ងៃ9រោចនេះដោយសារតែម្ចាស់ប៉ុនហ្នឹងគេបំពេញបំណងឪគេឪគេកាលគាត់នៅរស់ស្ដាប់ឡុងចន្ទថាទេដល់ពេលហើយគេផ្ដាំកូនតែមិនអាម៉ាអីមុនឡុងចន្ទថាមកទេសប៉ុនឪឲ្យបានកូនហើយគាត់ក៏ស្លាប់ទៅដល់ស្លាប់7ថ្ងៃអត់អឺ7ថ្ងៃថ្ងៃស្លាប់អត់បាននិមន្តឡុងចន្ទថាទេដល់គ្រប់7ថ្ងៃនេះបាននិមន្តឡុងចន្ទថាហ្នឹងហើយគាត់ទេមករៀបរាប់តាមដំណើរទំនងនឹងទាំងអស់បើគិតមើលទៅចូល3មុនហើយញោមផ្សារមុននោះក្មេងស្រីម្នាក់អាយុ25រៀនបរិញ្ញានៅភ្នំពេញស្ដាប់ម៉ោង6ល្ងាចនឹងរាល់ថ្ងៃដល់ពេលកូននឹងរៀបស្លាប់ណាកូនប្រាប់ឪប្រាប់ម៉ែណាបើខ្ញុំមិនបាច់អាម៉ាអីម៉ែឪត្រូវនិមន្តលោកនឹងប្រទេសប៉ុនខ្ញុំឲ្យបានហើយកូននឹងស្លាប់មែនញោមស្រីកំមុំហើយសាទៀតអាយុ25តទេទៀតទៅអើហើយនៅខាងអង្គរជីនឹងដែរយាយមួយនោះ60ជាងគាត់ផ្ដាំកូនចឹងដែរបើម៉ែអាម៉េចអាម៉េចកូនឯងត្រូវមុនលោកនឹងឲ្យបានតែអញ្ចឹងណាចឹងបានថានេះគេតាមស្រឡាញ់ដល់ថ្នាក់ផ្ដាំកូនមិនតន់ស្លាប់ផងឲ្យមុនទេសឲ្យបានណាញោមហើយចឹងចឹងបើថាឡុងច័ន្ទថាអន់មិនទៀតហ៎ចឹងមែនទេញោមមើលមានលោកណាគេកក់ទុកតាំងពីមិនតន់ងាប់មានទេអត់មានទេឡុងច័ន្ទថាគេកក់តាំងពីមិនតន់ស្លាប់ចឹងកុំធ្វើគ្រាន់បើប៉ុណ្ណឹងញោមខាងសវណ្ណសាគោលើក្រោយយកអំពូមកច្រើនលឺហ៎នៅចិត្តសមុទ្រយកមកបន្តិចបន្តិចមកខុសថ្ងៃអាទិត្យហើយថ្ងៃក្រោយចង់មកទៀតទេថ្ងៃក្រោយមកហៅគ្នាឲ្យច្រើនមកក្តាមសមុទ្រហ្នឹងម្នាក់5គីឡូម្នាក់5គីឡូមក2ឡាន3ឡានមកម្នាក់3គីឡូ5គីឡូហើយតែប៉ុណ្្នឹងយកមកទៅមូនួបអកាច់ចាំឈ្នះទេទាំងលោកទាំងគណៈកម្មការចាយដាក់ឲ្យឈ្នះដៃយាយម្ដងណាណែប៉ុន្តែអរគុណហើយញាតិញោមដែលកាត់មកតាមពិតអាត្មាគិតថាញោមមកពីកពតនេះមិនស្រួលអីមកម្ដុំចក្រីទីងអីប៉ុណ្ណឹងណាមិននឹកស្មានថាមកកន្លែងអាត្មារៀនហ្នឹងឯណាសវណ្ណសាគោនោះអាត្មារៀននៅហ្នឹងហ្នឹងឯនៅនេមតូចហើយទៅហ្នឹងថ្ងៃសិលខុសយើងនេះយើងនេះថ្ងៃសិលយើងដួសបាយដាក់ចានដាក់អីកុំទៅខាងនោះបើថាគេយកស្រ័យអីទៅគេប្រគេនលោកទាំងអស់ប៉ុន្តែកាលហ្នឹងលោកឆោតដែរបើអាត្មាគេប្រគេនយើងយកទាំងអស់ហ្មងអត់សល់ទេហើយញោមញោមនេះអត់មានដឹងអីទេនេះទៅប្រគេនលោកប្រគេនទាំងស្រ័យបើលោកយកញោមឯងក៏ទាហ្មងសាមុននោះទៅសូត្រមន្តគេបណ្ដៅស្រុកបូកគេប្រគេនទឹកអប់ទឹកអប់ម្ដងមួយម្ដងតែគុណម្ចាស់ខ្ញុំអាណាប្រគេនទឹកអប់គេប្រគេនឲ្យបាញ់ក្នុងខ្តិលហើយគេឲ្យអត់ទុកឲ្យគេវិញអាត្មាដាក់ក្នុងកប៉ាល់ផ្លុកចឹងគាត់ថាគាត់ប្រគេនលោកគុណម្ចាស់អាណាប្រគេនទឹកអប់គាត់ថាតែប៉ុណ្្នឹងចឹងគាត់ឲ្យយើងហ៎ហើយបើគាត់ថាចេះត្រូវគាត់ថាគុណម្ចាស់កណាប្រគេនទឹកអប់ឲ្យបាញ់ហើយទុកឲ្យកណាវិញអឺអាចឹងឯណាទៅយកឃ្លានយកហ្នឹងមែនទេប៉ុន្តែគាត់ថាគុណម្ចាស់កណាប្រគេនទឹកអប់អើអាហ្នឹងដាច់បាត់ហើយហើយចង់ថាលោកក៏មិនកើតថាមិនកើតទេពីព្រោះយើងប្រគេនលោកហើយហើយចង្ហាន់ក៏អញ្ចឹងបើចង់ប្រគេនលោកប្រគេនចេះលោកម្ចាស់ខ្ញុំកណាប្រគេនចង្ហាន់តែសុំស្រាក់វិញយកវាច្បាស់អញ្ចឹងទៅកុំមករបៀបតែមែនតែយកខាងកពតនេះទម្លាប់អញ្ចឹងហ្មងហើយម្សិលស្រាក់30 40ម្សិលស្រាក់30 40 30សិលទៅឯណាស្រាក់មិនពេញសាលាឆាន់ហ្នឹងហ្នឹងយើងកុំប្រយ័ត្នប្រយែងមែនតើផ្ដាំយកប៉ុននេះណែទៅដល់ប្រគេនលោកម្ចាស់នេះកណាប្រគេនតែចង្ហាន់ទេស្រាក់នេះសុំយកវិញពេលហើយវាច្បាស់អញ្ចឹងទៅឯងនេះខ្ញុំកណាប្រគេនចង្ហាន់ទាំងអស់លីងហ្មងហើយបើលោកយកក៏មិនដឹងធ្វើស្អីលោកដែរតិចមកថាហីលោកនេះចង់បានហ្នឹងឯងប្រគេនតែបាយចុះញោមឯងមិនប្រាប់តែប្រគេនតែបាយគេប្រគេនទាំងអស់លីង កុំថាអីថាវ៉ាន់អាត្មានិយាយឲ្យច្បាស់លាស់ទេហ្នឹងហើយណាប៉ុន្តែចិត្តបានខាងហ្នឹងទៅសបោថ្ងៃសិលថ្ងៃអត់សិលគ្មានទៅអឺវត្តមកក្របទេហើយទៅហ្នឹងវេទនានោះវេទនាញោមហើយនៅនេន32អង្គអាត្មានៅរៀនហ្នឹងតូចជាងគេមានតែ2ទេអត់ទេកាលអាត្មានៅឆ្នាំ2001 2002កាលហ្នឹង2002 32អង្គសរុបហើយតូចជាងគេមានតែ2ទេអាត្មានៅលោកនេនហ្នឹងណាសក្រាចណែតសារ៉ាត់ស្គាល់ទេណែស្គាល់ទេស្គាល់ទេណែតសារ៉ាត់ហ្នឹងនិយាយពីភ្នែកតង់ឲ្យកាចហ្នឹងណាហ្នឹងហើយណែតសារ៉ាត់ហ្នឹងកាលហ្នឹងនៅរៀននៅហ្នឹងអើញោមឯងគណៈកម្មការណាអូសាធុហ្នឹងហ្នឹងហើយហើយអាត្មាហ្នឹងវេទនាមកកាលនៅនឹងយ៉ាប់ជាងគេអាខែដាក់បិណ្ឌប្រើឲ្យកើតអាបាយបិណ្ឌនឹងស្អុយលើកស្អីមនុស្សទៀតអានោះវាត្រូវទឹកភ្លៀងហ្មងអើយកំសត់មកហើយធ្វើចុងភៅអត់មានជីជីទេទៅរៀននៅនឹងមកវេនពីរអង្គប៉ុនកន្លះខែបានដល់ម្ដងមកវេនពីរអង្គមកវេនពីរអង្គហើយថែមទាំងអាចក្រានបាយហ្នឹងមិនប្រហោងដូចយើងអញ្ចឹងណាកុំទេដូចអាបន្ទប់បង្កើតនេះលំអាងឹតឆ្លុកអីចឹងហើយលោកតាមបាយក្នុងនោះស្លក្នុងហ្នឹងហើយដល់ទៅពេលហើយអស់នោះវាមិនសូវចេះណាអាផ្សាយនោះនេះហោមភ្នែកអីដូចអីហ្មងឆ្អិនមួយឆ្នាំមួយឆ្នាំហ្នឹងអូវេទនាមកមិនដូចចក្រានយើងអីប្រហោងធ្លុំមានសំណាញ់ចេះអានេះវាមានខ្យល់បក់អានោះដូចបន្ទប់កើតទេណែណែបន្ទប់នេះលំចិត្តអញ្ចឹងឥឡូវធ្វើផ្សេងហ្នឹងហើយប៉ុន្តែហ្នឹងសបាយថ្ងៃសិលសបាយហ្នឹងហើយកាយបងណាញោមនៅនោះលោកកាយហើយលោកណែនគេមិនសូវឲ្យទៅប៉ុនទៀតកាលហ្នឹងអាត្មានៅរៀននឹងមួយឆ្នាំខ្មោចងាប់មួយគ្រូសក្រាចឲ្យទៅខ្មោចងាប់មួយខ្មោចងាប់ហ្នឹងគ្រូសក្រាចទៅទៀតដោយសារតែលោកអត់ទៅអាថ្ងៃទី2ចាត់ចុះចាត់ឡើងប៉ះឡុងចាំថាទៅទៅទេមករោងបាន40000ទិញតំណប់ជើងអស់ហើយលីងហើយនឹងបានរាប់បាតទៅបិណ្ឌបាតបានម្ដងកាលហ្នឹងគេបន់60អង្គបានទៅមួយតែពីរហ្នឹងទៅមួយឆ្នាំចិត្តងាប់ចិត្តរស់ហើយគេពិខុនោះទិញតិចប៉ុននេះទិញតិចប៉ុននេះពិខុនោះហើយលោកណែនមានស្អីចឹងបានថាបាយរាល់ថ្ងៃចាយលុយអីបច្ច័យអីចេះចាយតែលោកពិខុលោកណែនរាល់ថ្ងៃចាយកណ្ដាស់ចាយស្លឹកឈើហ្នឹងឆាន់ទេវិញចេះឆាន់តែពិខុនោះសាមណេរអីលោកណែននេះឆាន់ដុំថ្មដុំគ្រោះហ្នឹងរាល់ថ្ងៃដូចចេះខ្មាស់គេហើយប្រវត្តិអាត្មានេះនេះនិយាយពីប៉ុនវាលោកខ្ជិលគាត់ហ្នឹងមិនធម្មតាណាញោមរដូវប៉ុនទៀនបាច់និយាយទេប៉ុននៅវត្តនេះបើលោកវត្តដតីមិនដឹងទេឃើញប៉ុនសង្ឃវត្តទៅលោកវត្តនេះគាត់ថាឃើញប៉ុនចង់រត់គេចដល់គ្រូសង្កេតទៅត្រូវទៅទៅទៅបាននឹងបានទៅប៉ុនទៀនច្រើនញាតិញោមញាតិញោមនេះសិតតអ្នកមានសទ្ធាជ្រះថ្លាជាពិសេសរដូវឆេងមេងអីនេះ20អង្គអីដើរគ្រប់ផ្ទះទេមានមួយអង្គអញ្ចឹងគាត់ថាមួយអង្គនេះចេញទៅមាន4ផ្លូវ5ផ្លូវមួយព្រឹកបាំងស្គលបន្តិចទៅឡើងទៅនោះបាំងស្គលបន្តិចទៅឡើងទៅនោះណាហើយមួយខែអត់សោះក៏គ្រាន់បើដែរហើយបិណ្ឌបាតក៏អញ្ចឹងហើយថ្ងៃបិណ្ឌតែភូមិបល័យទេនេះភូមិ7នេះដូចអត់ដើរទៅណាញោមទៅដែរឥឡូវហ្នឹងហើយហ្នឹងហើយគេណាឥឡូវនេះចេះដាក់វេនកាលពីមុនបិណ្ឌតែមួយភូមិហ្នឹងទេដើរបិណ្ឌអាត្មាអីទៅបិណ្ឌម្ដងមួយកាលដែរបើឥឡូវលេងចង់ហ៊ានដែរឲ្យទៅបិណ្ឌដងដងញោមញោមគាត់ថាអូយថ្ងៃនេះភ្លៀងបាក់មេឃហើយភ្លៀងខ្មាស់គេចង់មកប៉ុន្តែសាមុននោះទៅភូមិបាលីខាងបងក៏អាឡឹកវាធំចង់ប្រប៉ិនបាតយូរតែពីរជិតងាប់ស្បត់លេងចង់ទៅគាត់ដាក់នោះដាក់ផ្ដាំដូនផ្ដាំតាមកញោមហើយកូនសិស្សស្រាក់ពីរស្រាក់ស្រាក់កាន់ពីរហើយអញ្ចឹងវាធ្ងន់ហើយមានស្បោងទៀតហើយយើងឲ្យកូនសិស្សយូរហ្មងអញ្ចឹងលោកនឹងយូរហើយអាឡឹកនោះទូជាងបាតបន្តិចចែកចែកណាងាប់ចេះបានយាយយាយយើងនោះគាត់ជិះកង់ហ៎ទៅដល់ដាក់កន្លែងផ្លូវចេញហ្នឹងដាក់កង់កុំអីហ្នឹងមកយួរដល់វត្តហើយអន់បាយអន់ទឹកមិនដឹងប៉ុន្មានថ្ងៃទេតែឥឡូវហ្នឹងពុះខ្វោកអត់ផ្អែមទៀតរៀងសាបផ្លុកហើយអំបិលបងម្ទេសហ្នឹងក៏មិនដាក់ឲ្យលោកអើយកំសត់មកមកញោមចំណន់ហ្នឹងតាំងញោមឯងនោះទូចទូចទៅរឿងហ្នឹងហ្នឹងហើយគាត់ណា បានថាបបាអើយបបាញាតិញោមញាតិញោមយើងពីកពតមកបានប៉ុន្មានអ្នកមិញនេះទាំងអស់លេងប៉ុន្មាន16ហើយញាតិញោម7យើងមកបានប៉ុន្មានឡានមែនទេអត់អស់ក៏មកទៅផ្ទះខ្លះក៏បែបថា4ឡានហ្នឹងហើយបើសាធុហ្នឹងហើយសបាយក្នុងការធ្វើបុណ្យដោយសារតែយើងបានតន់អំបុកស្រូវថ្មីហ្នឹងហើយដបងទៀនគឺឲ្យទៀនជាដបងនិយាយឡើងនឹងបន្តិចចុះកុំឲ្យថាមិនបាននិយាយដំបងទៀនគឺយើងឲ្យទៀនដែលថ្មីអាហ្នឹងបានបុណ្យខ្លាំងណាស់ញោមឲ្យទៀនថ្មីថ្មោងហ្នឹងណាបានបុណ្យខ្លាំងណាស់ពីព្រោះទៀនវាមាន3ថ្នាក់ដែលមានទេសទៀនសហាយទៀនសម័យទៀនទេសទៀនហ្នឹងអាហ្នឹងអារបស់ស៊ីសល់បានឲ្យទៀនអាហ្នឹងមិនសូវស្រួលទេញោមអានេះនិយាយទៀន3ថ្នាក់ណាអាត្មាបកស្រាយពាក្យហ្នឹងឲ្យបញ្ចប់ចុះនឹងអទេសគ្រប់1ម៉ោងយកចាក់បោះបាន1ម៉ោងឥឡូវនេះមានញាតិញោមអ្នកស្ដាប់ចូលរួមស្ដាប់ប្រមាណជា151នាក់បន្តបន្តនេះគេមើលក្នុងទូរស័ព្ទនេះនេះនេះក្នុងនេះបំដឹងប្រមាណតែបែបមានច្រើនទៀតមិនស្រួលហ្នឹងហ្នឹងហើយមានអ្នកសាធុខ្លះមានអ្នកជេរខ្លះក្នុងនេះអ្នកជេរហ្នឹងគឺ LDP ហ្នឹងចាំមើលថ្ងៃណាមួយបកស្រាយពាក្យថា L មានន័យដូចម្ដេច D មានន័យយ៉ាងម៉េច P មានន័យយ៉ាងម៉េចបកស្រាយឲ្យល្បីចេញម្ដងបើឥឡូវទុកសិនអត់តន់បកអីពាក្យហ្នឹងតែបកដល់ផ្អើលផ្អើលទឹងហ្មងពាក្យថា LDP 3ម៉ាត់ហ្នឹង3អក្សរហ្នឹងអក្សរពេញមានន័យដូចម្ដេចតែបកព្រឹបល្បីប្រាវហ្មងមិនយល់អីជេរហុយដីទៀតតែឥឡូវទុក3ហ្នឹងសិនចុះឲ្យក្អកឲ្យខ្លាំងបន្តិចឲ្យជេរខ្លាំងបន្តិចហ្នឹងហើយចឹងបានថាញោមនោះពិបាកណាស់លោកអ្នកទេសនាហ្នឹងតែល្បីក៏មិនបានដែរមានអាអ្នកចាំមកជេរចាំអានិយាយថាខ្មែរយើងអត់ចោលក្បួនទេឲ្យតែរៀងលោះរៀងខ្ចីតិចតាំងក្តិចចោលហើយខ្មែរយើងអញ្ចឹងអត់សូវចោលកំណត់ទេប៉ុន្តែគ្រាន់តែថាអាត្មាហ្នឹងដូចរៀងរឹងមាំដែរទោះបីជាអ្នកឯងមើលងាយជេរអីយ៉ាងណាក៏អាត្មាមិនដែលខ្វល់ដែរពីព្រោះបើអាត្មាខ្លាចអាត្មាមិនមែនបន្តផ្ដល់ឲ្យអ្នកហ្នឹងមើលទេដោយសារតែមិនខ្លាចហ្នឹងឯងបានឲ្យមើលហើយមិនខ្វល់ថាអ្នកឯងជេរយ៉ាងម៉េចមានញោមខ្លះគាត់ខំមកអាត្មាកណាអាណិតដេចគុណមកណាស់គេជេរដេចគុណជេរសាហាវមួយសាហាវអាត្មាថាឲ្យគេជេរទៅវាមានបញ្ហាស្អីវារេកវាទូលយកទៅចឹងមែនទេញោមអាគេជេរយើងហ្នឹងគេកំពុងតែស៊ីដុំភ្លើងទៅហើយចឹងឲ្យវាស៊ីទៅមែនវាទៅហើយបើយើងបើវាស៊ីដុំភ្លើងយើងផឹកទឹកទៅវាមិនឆ្ងាញ់ចឹងមែនទេញោមហើយបើគេជេរយើងគេកំពុងតែស៊ីដុំភ្លើងដល់យើងជេរគេវិញអាហ្នឹងគេហៅថាអង្គុយតុកមួយគ្នាស៊ីភ្លើងរួមគ្នាហើយតែចង់ទៅស្អីយើងចាំផឹកមកសូត្រទៅមិនបាច់ស៊ីភ្លើងទេគេនេះហ្នឹងហើយដល់ហើយនិយាយរឿងទៀនហ្នឹងបន្តិចចុះឲ្យចប់ថ្ងៃនេះញាតិញោមសំណាងមែនទែនអាត្មាមិនដែលទេសបាន1ម៉ោងទេញោមនិយាយត្រង់ភាគច្រើនកន្លះកន្លះទេសួរកុងនោះតែមានគេមកតែកន្លះកន្លះម៉ោងថ្ងៃនេះនិយាយ1ម៉ោងចុះហ្នឹងហើយចឹងទេយើងបកស្រាយបន្តពាក្យថាទេសទៀនហ្នឹងគឺឲ្យទៀនដែរតែឲ្យអារបស់ហូបអត់កើតឬក៏ហៅថាស៊ីសល់នៅឃើញនឹងហូបហូបហូបចឹងទៅបោះចោលស្ដាយបើអឺអូនអូនមកនេះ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 យកនេះស៊ីអាហ្នឹងបានដែរតែវាតិចយល់ទេជួនកាលរបស់ខ្លះទុកឲ្យលំធំក្លិនអីមិនស្រួលនៅឃើញនេះអានេះដូចហូបកើតដែរអីប៉ាកុំឯងដូចខ្ជិលអើអូនមកនេះនេះនេះយកនេះអាហ្នឹងមិនសូវស្រួលទេញោមអាហ្នឹងក៏វាបើនិយាយទៅថាបំវាបានតិចជួនកាលវាអាចធ្លាក់ទៅជាបាបទៅវិញក៏មានណាទេសទៀនសហាយទៀនបានន័យថាយើងហូបរបស់ណាយើងឲ្យគេរបស់ហ្នឹងបានន័យថាឋានៈយើងមានពិសាត្រឹមណាបរិភោគត្រឹមណាដល់យើងឲ្យគេយើងឲ្យត្រឹមហ្នឹងដែរសម័យទានបានន័យថាឲ្យរបស់ដែលថ្មីបណ្ឌិតថ្មីថ្មោងដូចញោមតន់អំបុកស្រូវថ្មីហ្នឹងអញ្ចឹងបុកព្រឹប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 ដាល់ហើយអីហើយអត់ហ៊ានហូបទេសុកចិត្តយកមកឲ្យលោកទៅទីបំផុតលោកអត់ឆានគាត់លេងខ្លួនគាត់អត់ដែរទៅឯណា បើតាមពិតលោកឆាន់នេះឃើញលោកគ្រូចាតកាអីលោកឆាន់អាត្មាក៏រៀបដាក់ដែរប៉ុន្តែអត់ដោយសារតែថ្មិញវាឈឺហ្នឹងហើយកណានេះអាហ្នឹងដបងទៀនញាតិញោមហើយដបងទៀនហ្នឹងបើទៅខាងអាត្មាគេហៅដបងទៀនផងរួមភូមិផងជាពិសេសឲ្យតែអាសៅសែលើក្បែរផ្ទះហ្នឹងឲ្យជ្រូកហើយព្រឹកចាប់ដើមរីអង្គាសតាមភូមិមកគ្រូសាប្រមាណម៉ឺនដូចថា10000 10000 10000 10000អញ្ចឹងទៅយើងជួលរោងជួលអីគេអញ្ចឹងទៅមានលកុនមានបាសឆ្នាំណានោះមានលខោនទៀតអាកំសាន្តភូមិហ្នឹងហើយដបងទៀនហ្នឹងគេមានអំបុកមានចេកអំបូងមានអីអូយមកហូហៀសបាយទៅល្មែនទេហើយឆ្នាំណានោះគាត់អត់មានចេកគេសម្បូរអាសៅម៉ៅផ្លែសៅម៉ៅនោះថងសម្បូរសម្បូរមួយអង្គមាន3ថាសគាត់ប្រកេនក្បាក់យកនេះ3ថា3ថាចុះប្រកេនលោកទៅហើយបោះលោកមាននៅបោះគាត់ស្អីទៀតហើយលោកចិត្ត20អង្គអាត្មាកាលហ្នឹងទំបួសបាន3 4ខែដល់ឲ្យច្រើនពេកឆានអស់សញ្ញោលោកនេនសញ្ញោទៅនាំគ្នាដាក់កប៉ាវទៅដាក់ទៅចុះបោះលោកទៅហើយមិនបោះញោមឯណាហើយវាស្ដាយហ្នឹងញោមហើយកប៉ាវក៏ប៉ិនប៉ិនហើយកប៉ាវនោះញោមហើយកប៉ាវនោះដាក់សភូ3ក្បាលចុះហ្នឹងហើយលោកនេនគេមើលនេះមើលអាយលោកនេនមិនជិត10អង្គទាញមកមួយថាសអញ្ចឹងទៅបើកសពឡើងម្ដាយញុកលុចតែមែនខ្ញុំអត់និយាយលេងទេឡុងចន្ទថាអត់ចេះនិយាយលេងទេចាហ្នឹងក៏មិនខ້ອຍដែរព្រោះអីបោះលោកលោកមិនមែនលួចបោះញោមណាបើញោមឯងវេប្រកេនលោកអស់ហើយបោះលោកឲ្យវាច្រើនពេកនៅច្រើនពេកអាត្មាក្នុងនេនចេះគិតថាឆាន់អត់បានទេក្នុងរោងនោះយាយមើលមុខច្រើនមកពេកលោកកំពុងតែឆាន់គាត់មើលគាត់មើលដល់អញ្ចឹងលោកនេននាំគ្នាទៅពពពមាត់ថាស4ដៃចូលកប៉ាវអស់លេងរុញខ្វោកមួយទាញមកមួយទៀតចុះកប៉ាវ2នោះមានអីដាក់ម្ដង2ម្ដងកប៉ាវមួយបាត់ថាសទេញោមហើយកបជូនចង្រៃអីអាសៅមកហ្នឹងគេកាត់ក្បាលចេញវាធ្ងន់ណាកន្លែងហ្នឹងបន្តិចញោមនិយាយពីស្ទឹកជោគជោគអស់លីហ្មងនិយាយតែមែនណាញោមអត់និយាយលេងប៉ុនហ្នឹងនៅពីខាងកើតភូមិទៀតប៉ុនភូមិព្រីមូលព្រីមូលជាងវត្តពពងវាអាអត់កាត់ក្បាលហ្នឹងអត់អីទេអាហ្នឹងទឹកវាអត់កពុកដល់អាកាត់ក្បាលចេញនេះម៉ែអើយជោគទាំងអស់ប៉ុន្តែអនិច្ចាចេះលោកគេអត់ដាក់ចូលក្នុងអាកប៉ៅហង្សៈណាចេះលោកគេធំធំគេមិនហ៊ានទេយើងក្មេងៗហ៎ចឹងនេះបោះលោកមិនមែនបោះអ្នកណាទេហើយវាច្រើននោះច្រើនហួសនិយាយខែហ្នឹងគេសម្បូរដល់ទៅពេលហើយលោកគេអត់បានដាក់អាសាមកក្នុងកប៉ាវគេឡើងឲ្យត្រង់ភ្លឹងគេឆានហើយគេឡើងគេឡើងញោមយកប្រានពណ៌ញោមអាត្មាទៅវត្តគេឡើងឲ្យត្រង់ភ្លឹងដល់ឯងដាក់សៅមកក្នុងកប៉ាវនេះឡើងដល់អាមនុស្សពោះធំឡើងរៀងអោនចេះញោមចម្រើនពរចុះបើយើងឈរត្រង់គេឃើញប៉ោងប៉ោងអាហ្នឹងគេឃើញប៉ោងប៉ោងហើយដល់ពេលយើងឡើងយើងរៀងអោនយើងដាក់ចេះញោមមកចម្រើនពររៀងអោនអោនហើយគេឆ្ងល់ចុះលោកហែ10អង្គមិនដើរអោនអោនញោមខ្លះហ្នឹងចង់ខ្សែលោកឈឺកាពះទេមិនស្រួលឈឺកាពះស្អីសៅម៉ៅក្នុងនេះប្រហែល2គីឡូ3គីឡូក្នុងកប៉ាល់ហងសាក់ម៉ែអើយយេសបាយមកមើលញោមកាលនៅនេនណាហ្នឹងហើយសម្បូរមែនទេកាលហ្នឹងញាតិញោមឲ្យសបាយប៉ុនកំសាន្តភូមិទៅនោះគេហៅប៉ុនដាលៀនហ្នឹងគេអត់សូវហៅទេភាគច្រើនរួមភូមិកំសាន្តភូមិហើយបើតន់បុកស្រូវថ្មីគេថាដំបងទៀនហើយជ័យដំបងមកមិនបាច់និយាយច្រើនក៏មែនទេញោមឲ្យសបាយហើយបើខែចូលឆ្នាំគេធ្វើប៉ុនងូតទឹកឲ្យចាស់ចាស់មានជូនលុយកាក់កត់ទិញទួចហើយដងទឹកដងអីមកបាញ់ទឹកអប់សាប៊ូអីដោះឲ្យគាត់បានប៉ុនខ្លាំងកន្លែងហ្នឹងណាឥឡូវនេះញាតិញោមបានប្រពបានធ្វើណាប៉ុនដំបងទៀនហើយឲ្យទៀនហ្នឹងគឺរបស់ដែលល្អសម័យទៀនដែលជាទៀនប្រសើរវិសេសញាតិញោមហ្នឹងហើយដោយសារតែមានញាតិញោមខាងភូមិសវណ្ណសាគរអញ្ចឹងណាញោមភូមិហ្នឹងនៅខាងណាវត្តជាប់វត្តហ្នឹងមកជាប់វត្តអញ្ចឹងបានវិច្ចហូបថ្ងៃសិលច្រើនណាស្រួលមកនិយាយអញ្ចឹងថ្ងៃសិលទៅ មុនគេដល់មកមកក្រោយគេអូអ្នកធ្វើម្ហូបហ៎ញោមហ្នឹងអញ្ចឹងបានមុខដូចអ្នកធ្វើម្ហូបឃើញទេអូជាប់វត្តញោមណាពីខាងត្បូងពីខាងត្បូងវត្តអូពីខាងត្បូងវត្តទៀតផ្សារមុនចេះញោមអាត្មានឹកវត្តហ្នឹងពេកប៉ុន្តែអាត្មាចូលទៅលោកអត់ស្គាល់អាត្មាមកពីលេងបូកគោអាត្មាចូលទៅវត្តសវណ្ណសាគរហ្នឹងមកចូលទៅមកចូលទៅដល់ប៉ុន្តែកន្លងមកជុំហើយចេញមកវិញមកពីព្រោះអត់មានលោកណាស្គាល់យើងហើយភាគច្រើនគេមិនសូវស្គាល់ទេប៉ុន្តែមករយៈកាលដែលមានការបង្ហោះក្នុង YouTube ក្នុង website ហ្នឹងឥឡូវនេះទៅពេញទៅអីហ្នឹងគេឃើញគេអើតមើលមុខអាត្មាខ្មាស់គេចង់ងាប់ឥឡូវនេះទៅដល់គេកេះគ្នាហ្នឹងឯងឡងចន្ទថាឡងចន្ទថាប្រហែលថ្ងៃមុនទៅថតប៉ាសពតនោះបលិសបលិសសាក់3សាក់4អីរោមសួរហ្នឹងឯងទីគុំឡងចន្ទថាបើមកមែនកាអីកន្លែងនេះអត់មានបំទេសទេគាត់ញាស់យើងលេងអញ្ចឹងកន្លែងនេះអត់មានបំទេសទេអាត្មាថាអីអាត្មាមិនបំទេសទេអាត្មាធ្វើប៉ាសពតហ្នឹងហើយអញ្ចឹងតើឥឡូវថ្ងៃនេះត្រូវថ្ងៃនេះអឺដល់ពេលញាតញោមចេញទៅវិញអាត្មាត្រូវឡើងទៅភ្នំពេញយកប៉ាសពតដើម្បីទៅលេងនៅខេត្តតាកែវធ្វើប៉ាសពតទៅលេងខេត្តតាកែវអីអីខេត្តតាកែវយើងហ្នឹងណាអត់ប៉ាសពតក៏ឆ្លងកើតទៅអឺអឺអឺមកញោមអីចឹង